សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅ Rabbi អស់ $3,000 ដុល្លារម៉ែស្ដីឲ្យ3ខែស្រីស្អាត Rabbi បានលេងឈុតម៉ូដ Sexy ស្លាបកំភែមដែលរូបនាងឆ្នៃអស់$70ដុល្លារឡើងឆាកតន្ត្រីអាស៊ីអាគ្នេយ៍កាលពីពេលថ្មីៗនេះហាតៃតៈពិធីការនីទូទួហងមាសរូបនេះនៅតែអះអាងថានាងគ្មានគម្រោងកែកុនសម្រស់សពនិមិត្តឲ្យកាន់តែតេទៀននោះឡើយបន្ទាប់ពីបានកែច្រមុះអស់$3,000ដុល្លារមកធ្វើឲ្យម្ដាយរបស់នាងស្ដីឲ្យរហូតទៅដល់3ខែនោះវាចារបស់ស្រីស្អាតរ៉ាប៊ីនៅពេលនេះក្រោយពេលដែលតារាពូកែរួមធ្វើឲ្យប្រុសគ្រឿតខ្នាញ់នៅពេលនេះកំពុងតែត្រូវបានគេសង្ស័យថានាងវះកាត់ពង្រិចដើមទ្រូងនិងតចង្ការឲ្យវែងចេញជាអសូរវីដើម្បីឲ្យប្រុសកាន់តែលងស្នាយរូបនាងថែមទៀតរ៉ាប៊ីដែលត្រូវបានគេហៅថាមួនស្រែបានថ្លែងថារឿងកែលើខ្ទង់ច្រមុះនឹងហើយខ្ញុំត្រូវម៉ែស្ដីឲ្យរហូតទៅដល់3ខែគាត់មិនចង់ឲ្យខ្ញុំកែកុនអីទេព្រោះខ្លាចគ្រោះថ្នាក់ប៉ះពាល់ដល់សុខភាពនាំតែពិបាកទៅថ្ងៃខាងក្រោយសម្រាប់ខ្ញុំផ្ទាល់សូមអះអាងសារជាថ្មីថាចាប់ពីពេលនេះតទៅគឺអត់មានចង់កែកុនកន្លែងណាផ្សេងក្រៅពីច្រមុះនឹងទៀតទេចំណែកដើមទ្រូងនឹងចង្ការរបស់ខ្ញុំគឺជារបស់ធម្មជាតិសុទ្ធសាធបើមិនជឿហ៊ានភ្នាល់ក៏បានដែររ៉ាប៊ីដែលច្រៀងបទចម្រៀងញាក់នៅថោនល្បីស្ទើរតែគ្រប់បទទាំងអស់ដូចជាបទមន់ស្រែលុយលុយនិងបទចម្រៀងម៉ែជេជាដើមនោះត្រូវបានគេចាត់ទុកថានាងជាតារាចម្រៀងម្នាក់ដែលមានទ្រព្យសម្បត្តិកើនឡើងយ៉ាងឆាប់រហ័សស្ទើរតែមិនគួរឲ្យជឿដូចជាកាលពីពេលថ្មីៗនេះនាងបានទិញផ្ទះពីរល្វែងតម្លៃ200,000ដុល្លារនិងទិញវីឡាយ៉ាងប្រណិតតម្លៃ150,000ដុល្លារថែមទៀតដែលធ្វើឲ្យមហាជននិងតារាជាច្រើនស្ងោចសរសើររហូតដល់អ្នកខ្លះសង្ស័យថាស្រីស្អាតរូបនេះមានប្រុសស្នេហ៍ចិញ្ចឹមក៏ប៉ុន្តែរ៉ាប៊ីបាននិយាយថានាងគ្មានប្រុសឧបត្ថម្ភនោះទេហើយផ្ទះវិឡានោះគឺរូបនាងទិញបងរំលោះជារៀងរាល់ខែដោយឡែកនៅមុនបុណ្យអុំទូកខាងមុខនេះនាងនឹងចេញបទចម្រៀងមួយបទដែលមានការសម្រិតសម្រាំងយ៉ាងពិសេសសង្ឃឹមថានឹងផ្ទុះមិនចាញ់បទចម្រៀងល្បីៗរបស់នាងពីមុនទៀតនោះទេបាននេះគឺជាការលើកឡើងរបស់ផានវីរតីហារ៉ាប៊ីដោយរូបនាងបាននិយាយថាគ្រាន់តែកែខ្ទង់ច្រមុះអស់$3,000ដុល្លារគឺម៉ែស្ដីឲ្យរហូតទៅដល់3ខែនោះដូច្នេះគ្មានគម្រោងនឹងកែកុនកន្លែងណាផ្សេងក្រៅអំពីច្រមុះនេះនោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តសូដានីតាព្រមមានចង់ជំរះបញ្ជីអ្នកថានាងផ្ដាច់ពាក្យជាលើកទី2សូដានីតាបានឆេះដុំផ្ទុះព្រឹត្តិកម្មយ៉ាងខ្លាំងមិនធ្លាប់មានពីមុនមកនៅពេលដែលមានដំណឹងថានាងផ្ដាច់ពាក្យជាលើកទី2បានប៉ះដល់ត្រចៀករបស់នាងដោយតារាចម្រៀងនិងតារាសម្ដែងរូបនេះប្រកាសចង់ណាត់ជួបអ្នកដែលនិយាយរឿងនេះប្រាប់អ្នកកសែតដើម្បីដោះស្រាយឲ្យដឹងសរខ្មៅទៀតផងតារាចម្រៀងដែលបានប្រឡូកអាជីពសិល្បៈជាង10ឆ្នាំសូដានីតាបានចាត់ទុកថារឿងនោះប៉ះពាល់ដល់កិត្តិយសរបស់នាងយ៉ាងធ្ងន់ធ្ងរមិនអាចទទួលយកបានជាដាច់ខាតហេតុនេះហើយនាងមិនអាចដេកសំងំនៅស្ងៀមទុកឲ្យគេដើរនិយាយតាមតែចិត្តបាននោះទេការដែលសូដានីតាមិនអាចទ្រាំទ្របានតទៅទៀតនោះដោយសារតែនាងយល់ថាមនុស្សស្រីបែកបាក់គូស្នេហ៍ឬក៏គូដណ្ដឹងញឹកញាប់
មិនមែនជារឿងល្អដែលត្រូវយកមកនិយាយឡើយនាងថាមិនត្រូវការអ្នកកសែតឡងសេរឿងមិនល្អបែបនេះចំពោះនាងនោះទេព្រោះវាអាចជាឥទ្ធិពលមិនល្អសម្រាប់នាងដែលជាអ្នកសិល្បៈម្នាក់ប្រឹងតស៊ូសន្សំកេរ្តិ៍ឈ្មោះជាច្រើនឆ្នាំមកហើយនោះសូដានីតាបានបញ្ជាក់ធ្ងន់ធ្ងន់ថាបងឯងឲ្យអាណានិយាយថាខ្ញុំផ្ដាច់ពាក្យជាលើកទី2ហ្នឹងវាមកជួបខ្ញុំមកតើវាបានមកចូលរួមពិធីភ្ជាប់ពាក្យខ្ញុំដែរឬអត់មិនបានប្រកាសម៉េះថាខ្ញុំផ្ដាច់ពាក្យអីហ្នឹងបើអ្នកឯងច្បាស់អញ្ចឹងហ៊ានមកជួបជាមួយនឹងខ្ញុំទេខ្ញុំមិនសប្បាយចិត្តទេអាអ្នកដើរនិយាយផ្ដេសផ្ដាស់ពីខ្ញុំអញ្ចឹងតើយើងជាស្រីល្អណាស់ឬដែលគេថាយើងផ្ដាច់ពាក្យពីអ្នកណាមួយទាំងយើងខ្លួនឯងអត់ដឹងរឿងអីផងបើទោះបីជាសូដានីតាផ្ទុះកំហឹងយ៉ាងណាក៏ប៉ុន្តែរូបនាងទទួលស្គាល់ថាពិតជាធ្លាប់ផ្ដាច់ពាក្យម្ដងជាមួយនឹងអតីតគូដណ្ដឹងម្នាក់កាលពី5ទៅ6ឆ្នាំមុនតែរូបនាងមិនដែលភ្ជាប់ពាក្យជាមួយនឹងប្រុសណាហើយទើបនឹងផ្ដាច់ពាក្យកាលពីពេលថ្មីថ្មីនោះទេការនិយាយបែបនេះគឺជាចេតនារបស់មនុស្សខ្លះចង់បង្ខូចកិត្តិយសគេឈ្មោះរបស់នាងឲ្យពិបាកប្រឈមតែប៉ុណ្ណោះសូដានីតាបានប្រឡូកអាជីពចម្រៀងនិងសម្ដែងជាង10ឆ្នាំមកហើយដែលនៅពេលនេះរូបនាងនៅតែឈរក្នុងអាជីពសិល្បៈបានទាំងការច្រៀងតាមបណ្ដាកម្មវិធីធំធំនៅក្នុងស្រុកជាពិសេសគឺកម្មវិធីមង្គលការកូនអ្នកធំអ្នកធំហើយរូបនាងចេញទៅច្រៀងនៅក្រៅស្រុកជាញឹកញាប់ផងដែរនាពេលកន្លងមកមហាជនបានសម្ដែងការអាណិតអាសូរដល់សូដានីតាដែលជាញឹកញាប់នាងតែងតែបង្ហោះសារពិបាកចិត្តព្រោះត្រូវទទួលរ៉ាប់រងបន្ទុកក្នុងគ្រួសារតែម្នាក់ឯងរហូតមកទល់នឹងពេលនេះនាងនៅមិនទាន់មានគូជីវិតដូចជាមិត្តភក្តិឡើយយ៉ាងណាតាមរយៈរូបសម្រស់នៅតែស្អាតផូរផង់សូដានីតាដែលកំពុងតែមួម៉ៅរឿងគេនិយាយថានាងផ្ដាច់ពាក្យជាលើកទី2នេះប្រកាសជាមានបរិសទាំងក្នុងនិងក្រៅស្រុកមិនតិចនោះឡើយដែលចង់ភ្ជាប់ស្នេហ៍ជាមួយនឹងតារារូបនេះក៏ប៉ុន្តែសូដានីតាបាននិយាយខ្លីថានាងគ្មានកម្រងចូលរោងការឆាប់ឆាប់នេះទេបាននេះគឺជាការលើកឡើងរបស់សូដានីតាដោយនាងបញ្ជាក់ចំចំថាមិនដែលបានភ្ជាប់ពាក្យជាលើកទី2ហើយក៏មិនបានផ្ដាច់ពាក្យជាលើកទី2នោះដែរដោយការនិយាយមកលើរូបនាងបែបនេះគ្រាន់តែចង់បង្ខូចកិត្តិយសរបស់នាងតែប៉ុណ្ណោះបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តសុភាទេពីលុបចោលគម្រោងថត MV បទនណាកែចិត្តបងងាកមកច្រៀងបទចម្រៀងរ៉េបម្ចាស់បទនណាកែចិត្តបងដែលមានអ្នកចូលរួមទស្សនារហូតទៅដល់40,000កញ្ញាសុភាទេពីបានអះអាងថានៅពេលនេះនាងងាកមកធ្វើបទចម្រៀងដោយខ្លួនឯងវិញម្ដងលែងចូលផលិតកម្មណាទៀតហើយបន្ទាប់ពីជ្រកកោននៅក្នុងផលិតកម្មស៊ូនបានមួយរយៈដែលធ្វើឲ្យកើតទៅជាភាពចម្រូងចម្រាសសុភាទេពីបានអះអាងថាការចេះលុយធ្វើបទចម្រៀងដោយខ្លួនឯងនេះគឺជួបនៅផលវិបាកខ្លះៗដែរប៉ុន្តែនៅពេលនេះនាងពេញចិត្តដោយងាកមកច្រៀង cover បទចម្រៀងពីដើមឡើងវិញពិសេសគឺត្រៀមចេញបទចម្រៀងបន្ថែមទៀតអតីតបេក្ខភាព Cambodian Idol រដូវកាលទី2រូបនេះបានមានវាចាថាខ្ញុំបានធ្វើបទចម្រៀងដោយខ្លួនឯងច្រៀងបទចម្រៀងមរតកដើមឡើងវិញដូចជាបទខ្មៅអើយខ្មៅឃើញថាបងប្អូនមានការគាំទ្រច្រើនណាស់អញ្ចឹងខ្ញុំសប្បាយចិត្តដែរហើយនឹងធ្វើបទចម្រៀងថ្មីថ្មីបន្ថែមទៀតអ្វីដែលពិសេសនោះខ្ញុំក៏ត្រៀមនឹងចេញបទ rap ផងដែរ
ដើម្បីឲ្យវាផ្លែកកុំឲ្យដដែលដដែលព្រោះយើងចង់បានបទពិសោធន៍ថ្មីថ្មីសុភាទេពីបានលុបចោលនៅគម្រោងថត MV បទល្បីជាងគេរបស់នាងអ្នកណាកែចិត្តបងព្រោះតែពេលនេះនាងមិនចង់ថតបទចម្រៀងនេះជាការ៉ាអូខេនោះទេព្រោះធ្លាប់មានភាពចម្រូងចម្រាសជាមួយនឹងថកែផលិតកម្មដោយឡែកសម្រាប់ការឈរជើងនៅក្នុងផលិតកម្មណាសាជាថ្មីឡើងវិញនោះត្រូវបានស្រីស្រស់ទេពីអះអាងថានៅពេលនេះនៅមិនទាន់មានសញ្ញាពីផលិតកម្មណាមួយនោះទេទាំងផលិតកម្មហងមាសថោននិង Sunday ជាដើមប៉ុន្តែសម្រាប់ផលិតកម្មដែលរូបនាងនឹងធ្វើជាសមាជិកនោះលុះត្រាតែផលិតកម្មនោះចេះឲ្យតម្លៃលើតារាដែរទើបរូបនាងចូលបើផលិតកម្មណាគ្មានគោលការណ៍ច្បាស់លាស់នាងមិនចូលឡើយគឺនៅតែបន្តឯករាជ្យជាបន្តទៅទៀតតាក់ទងទៅនឹងរឿងបេះដូងវិញស្រីស្រស់ទេពីដែលមានសម្លេងខ្លាំងនឹងវិវត្តពីការច្រៀងបទចម្រៀងពីដើមមកច្រៀងចង្វាក់រ៉ក់នោះនាងទើបនឹងមានអាយុ18ឆ្នាំហេតុនេះហើយនាងមិនទាន់ចង់គិតគូររឿងរ៉ាវស្នេហានៅពេលនេះឡើយបណ្ឌិតគឺជាគម្រោងមួយដែលសភាទេពីធ្លាប់បានប៉ងចង់ថតបកាអូខេក្នុងបទចម្រៀងដែលល្បីជាងគេរបស់នាងក៏ប៉ុន្តែចុងក្រោយទៅជាអត់វិញដោយសារតែបទនេះកំពុងតែល្បីមានភាពចម្រូងចម្រាសជាមួយនឹងទឹកខែផលិតកម្មភ្លាមៗដែលធ្វើឲ្យរូបនាងអស់ចិត្តជាមួយនឹងផលិតកម្មហើយមកងាកធ្វើបទចម្រៀងដោយខ្លួនឯងហើយក៏លុបចោលនៅក្នុងគម្រោងថត MV បទល្បីរបស់នាងមួយនេះផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តយូយូបង្ហោះរូបភាពជាមួយនឹងស្វាមីម្ដងទូចសិលៈបង្ហាញអមដោយសារដែលមានអត្តន័យយ៉ាងផ្អែមល្ហែមមួយរយៈនេះតារាពហុជំនាញដ៏មានប្រជាប្រិយភាពគឺអ្នកនាងទូចសិលៈហាក់បីដូចជាមានភាពមមាញឹកយ៉ាងខ្លាំងជាមួយនឹងអាជីពចម្រៀងដែលមានការនិពន្ធឡើងដោយរូបនាងផ្ទាល់តែម្ដងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook និង YouTube ប៉ុន្តែបើទោះបីជារវល់ជាមួយនឹងការងារបែបណាក៏ដោយទូចសិលៈនៅតែបំពេញតួនាទីជាភរិយានិងម្ដាយដ៏ល្អនៅក្នុងក្រុមគ្រួសាររបស់នាងដែលមើលទៅគឺពោពេញទៅដោយសុភមង្គលពេញលេញតែម្ដងតាមរយៈគណនី Facebook តារាស្រីរូបនេះគេកម្រនឹងឃើញបង្ហោះរូបភាពជាមួយនឹងស្វាមីញឹកញាប់នោះណាស់ដោយសារតែគូស្នេហ៍មួយគូនេះសុទ្ធសឹងតែត្រូវរវល់ជាមួយនឹងភារកិច្ចផ្ទាល់ខ្លួនដូចគ្នាប៉ុន្តែស្រាប់តែពេលថ្មីថ្មីនេះទូចសិលៈបានបង្ហោះនៅរូបភាពជាច្រើនសន្លឹកជាមួយនឹងស្វាមីជាទីស្រឡាញ់នៅក្នុងឱកាសខួបកំណើតរបស់គាត់ទៀតផងក្នុងនោះផងដែររាល់រូបភាពទាំងនោះបានបង្ហាញអំពីកាយវិការដ៏ស្អិតរមួតនិងផ្អែមល្ហែមយ៉ាងខ្លាំងរវាងអ្នកទាំងពីរជាពិសេសអមទៅដោយការសរសេរសារដ៏មានអត្ថន័យយ៉ាងជ្រាលជ្រៅអំពីចំណងស្នេហារយៈពេល10ឆ្នាំរបស់នាងនិងអរគុណដល់ទឹកចិត្តនៃការគោរពស្រឡាញ់ពីសំណាក់ម្ចាស់បេះដូងមកកាន់រូបនាងទៀតផងសារដែលទូចសិលៈបានសរសេរនោះគឺមានន័យយ៉ាងដូចនេះថារយៈពេល10ឆ្នាំនៃការកសាងជីវិតគ្រួសារមានឆ្លោះមានខឹងមានត្រូវគ្នាមានការសើចលាយឡំជាមួយគ្នាក៏ប៉ុន្តែអ្វីដែលសំខាន់គឺយើងចេះអធ្យាស្រ័យដោយមានការគោរពនិងឲ្យតម្លៃគ្នារវាងគ្នាចាំថាបើកាលណាជីវិតគូយើងចេះអត់ធ្មត់ដោយសង្កត់ចិត្តមិនចង់ឆ្លោះឈ្នះចាញ់ក្រោកពីគេងឡើងគ្រប់យ៉ាងនិងរំសាយដោយខ្លួនឯងបណ្ឌិតគឺជាការលើកឡើងរបស់ទូចសិលៈបន្ទាប់ពីរូបនាងបង្ហោះរូបភាពប៉ុន្មានសន្លឹកជាមួយនឹងស្វាមី
ហើយនៅពេលនេះគឺទទួលបាននូវការកោតសរសើរខ្លាំងមែនទែន។បាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News ។